ខ្ញុំនៅនឹងឆារីខំមកប្រាំអ្នកមានសុខាអត់មានអីទេគឺគ្រាន់តែរឿងរបស់អ្នកនឹងពីនីមសួរខ្លួនតែប៉ុណ្ណោះចុះគេកាត់អីអ្នកនឹងឆារីប្រាប់ថាគេឈឺធ្ងន់ណាស់ហើយមាននរណាណាគេទៅពេទ្យទេអ្នកនឹងឆារីប្រាប់ថាបងនិមន្តមកមានទៅទីពេទ្យដែរតែនាងប្រងទៅអញ្ចឹងអ្នកនឹងសុខាជួយនាំគេទៅទីពេទ្យទីទៅណាចា ôi rần đòn hai bạn đây nhé alo alo chim biệt xưa nè bong nên khi nhóm sọc khan á cha nè nên sọc khan nè ha miền cả ấy ở nhà bong ông bà đại cha cứ lúc sầm mệt nắng nắng mình chia khi nhom nè non nè niêng pini từ đầu pet hạt ấy còn nè niêng sọc hạt đầm cứ nè niêng cha ri không mà pram nè cha giang na giang na chui chặt chay khi nhom phong nè cha chuẩn bị lia cha
គឺអ្នកនាងសុខានឹងមកទទួលភីនីទៅមន្ទីរពេទ្យអឺហើយក៏ដឹងគឺអ្នកនាងឆារីប្រាប់នឹងណាអេភីនីមិនបានប្រាប់អញណាដឹងផងអ្នកនាងឆារីដឹងមកពីណាអេអាចកំបាំងណាវាគ្មានទេលើលោកតែឯងលួយស្លាប់ហើយนี่คือตึบแต่จะซาวไปได้ยืมมาหานึงឯងพี่นี่បាទនេះប្រហែលជាលេខបើកហើយបើកបើកប្រហែលជាបើកតាំងពីដំបូងមកម្ល៉េះមែនហើយភីនីគឺចិត្តរឹងខ្លាំងណាស់ទោះបីជាលោកសមេតមកដោយខ្លួនឯងក៏គេនៅតែមិនបើកដែររឿងអីលោកសមេតត្រូវមកខ្លួនឯងនោះអូមែនហើយបែបនេះគ្រាន់ធូរចិត្តតិចណាណែបងប៉ុន្តែទេអរគុណណាស់សកាចា ស្នេហាណៃធ្លាប់សាងរួមគ្នាជាយូរព្រោះប្រែមកជាដូរអក្ដីសង្ឃឹមจึงกันจองบังเพลิงลมเลี้ยงสนายกรีนูบ่ามันจูกนิสสงเติบกันจัดบ้านกัดจันลองบังเจ้าเกลยสนายเตียงอองสนายสมองปลายตะจีเพียบช่วยจำหาคงจูกตาจัดสบายนายคีนตรายสงลางบายคนีเกรียนให้หายเตอร์สบายอรบาสรอลันโปรดนี้ชื่อจับมันอยู่มันสรอลันคายน่าสมิดรู้ชัวไอ้นึกจะตะกรอดนี่ต่อไปนะรู้ชัวไอ้มันดังที่ถ้ามนุษย์ดูจีบพี่นี้ดินะอีกกายสหายปนนะទោះជាកាយសាហាវប៉ុណ្ណាក៏គេជាស្រីមនុស្សស្រីត្រូវការភាពទន់ភ្លន់យកចិត្តយកថ្លើមនឹងមិនដូចនារីរបស់ឯងទេណាតែពីនេះនេះណាមិនមែនជាមនុស្សបែបហ្នឹងទេឯងធ្វើបាបនាងគឺព្រោះតែហេតុផលដែលនាងព្យាយាមលួចឯកសាររបស់ឯងហ្នឹងគេបោកប្រាស់ខ្ញុំណាខ្ញុំគិតថានាងពិតជាតរច្រកមែនទើបនាងហ៊ានធ្វើបែបហ្នឹងចុះបើឯងជាខ្ញុំបើឯងជាខ្ញុំតើឯងធ្វើបែបណាខ្ញុំក៏សម្រួលគ្នាជាមួយនឹងនាងហើយនិយាយប្រាប់នាងថាខ្ញុំចូលចិត្តនាងអើយឯងកុំគិតអីណា
គ្នានិយាយលេងទេរុចអៃនៅជាតិអក្រក់ដាក់នាងដល់ពេលណារុចអៃមិនដឹងទេថាមនុស្សដូចជាពីនេះនេះពីកែសាហាវប៉ុណ្ណាទោះជាកែសាហាវប៉ុណ្ណាក៏គេជាស្រីមនុស្សស្រីត្រូវការភាពទន់ភ្លន់យកចិត្តយកថ្លើមលោកសមេតមានអ្វីខ្ញុំបារម្ភទេបាទលោកសិលាជួយទៅស៊ើបរឿងការដែលពីនេះគេឈឺណាកុំឲ្យគេថាស្ថានភាពរបស់យើងនេះជាស្ថានភាពដែលចិត្តខ្មៅមិនក៏លោកនឹងញឹមអូបាទអត់ទេគឺខ្ញុំខ្លាចលោកសមេតនេះចោតតែខ្ញុំមុខញើមិនពេញចិត្តធ្វើកាយលោកនេះណាបាទតើចង់បាទពីនេះពិតជាមិនសប្បាយចិត្តមែនទៅធ្វើឲ្យរាងកាយគេណាឈឺតាមដែរនៅនាងឆារីដឹងយ៉ាងម៉េចថាពីនេះនេះគេមិនសប្បាយចិត្តខ្ញុំក៏មិនដឹងច្បាស់ដែរបើសិនជាខ្ញុំនិយាយទៅមិនដឹងថាសមឬក៏អត់នៅនាងឆារីខ្ញុំហើយនៅនាងមិនមែនទើបស្គាល់គ្នាមួយឆ្នាំឬក៏ពីរឆ្នាំទេគឺយូរហើយអាចទុកចិត្តខ្ញុំបានណាគឺអញ្ចឹងណាពីនេះតែងតែបែបនេះគ្រប់ពេលឲ្យតែអ្នកនាងថាវីមកសន្តាគារបស់យើងម្យ៉ាងទៀតអ្នកនាងថាវីតលគេជាអ្នកចាប់ផ្ដើមរឿងគ្រប់ពេលគ្រប់ពេលហ៎ចាគ្រប់ពេលបាស្រលាញ់ព្រោះនេះជួយចាប់មិនយូរមិនស្រលាញ់ចុះនេះនាងចង់វាយឲ្យខ្ញុំស្លាប់ឬក៏យ៉ាងម៉េចអូយនេះអ្នកណាគេតែដឹងថាលោកដើរមកស្ងាត់ស្ងាត់អញ្ចឹងនេះដោយសារតែយប់នេះអាកាសធាតុល្អណាស់ទេទើបខ្ញុំចេញមកគឺចុះនាងយ៉ាងម៉េចហើយចឹងមិនស្អីទៅលេងដៃខ្ញុំសិនទៅចុះថានេះមិនស្រួលខ្លួនអីនេះការដែលលោកមកទីនេះគឺខ្លាចខ្ញុំគេចបែកពីការងារមែនទេ
ចុះនាងគេចវេះពីការងារមែនឬក៏អត់ស្រេចតែលោកគិតទៅហេតុអីក៏មិនព្រមទៅជួបគ្រូពេទ្យខ្ញុំមិនបានកាត់អីធ្ងន់ធ្ងរណាគ្រាន់តែឈឺបន្តិចតួចហើយមានញ៉ាំថ្នាំហើយឬនៅខ្ញុំចូលចិត្តលេបថ្នាំទេណែនេះខ្ញុំគិតថានាងគួរតែញ៉ាំថ្នាំបន្តិចទៅណាបើមិនជាថ្ងៃស្អែកនេះមិនឃើញមុខនាងទៅធ្វើការប្រាក់ខែរបស់នាងនឹងកាត់2ថ្ងៃហើយណាលោកនេះប៉ັດជាកំរិះមែនកាន់តែមកទីនេះគឺលោកភ័យខ្លាចបាត់ប្រាក់ចំណូលពីខ្ញុំមែនទេហាត្រូវហើយព្រោះចុះនាងគិតថាខ្ញុំមកទីនេះគឺបារម្ភពីនាងអញ្ចឹងហ៎តាំងពីកាត់មកណាខ្ញុំមិនដាច់ជួបប្រទេសទេតែខ្ញុំសូមអាងថាលោកនេះគួរតែទៅធ្វើស្រែអំបិលទៅវាបសាយជាងធ្វើម្ចាស់សន្តានគេនៅទីនេះអូនេះមើលទៅនាងមិនចាញ់មហន្តរិទ្ធណាដែរបាននៃថានាងជាហើយស្អែកនេះមិនត្រូវបាត់មុខពីកន្លែងធ្វើការទេណាមិនចាំបាច់ភ័យខ្លាចទេលោកសមេនខ្ញុំសុំធានាថាខ្ញុំនឹងសងលុយលោកឲ្យគ្រប់ចំនួនដាក់បែបនេះក៏មានដែរណោះអេមើលទៅដូចជាក្រាន់បើហើយតាមិនបានទេបើសិនខ្ញុំឈឺយូរបើសិនជាតកែមុខលុយនោះដឹងប្រកាសជាកាត់លុយខ្ញុំអស់ជាមិនខានកុំវត្តនេះពេកប្រយ័ត្នមានមនុស្សទរីកាអូយខ្ញុំមិនខ្លាចទេនេះបើសិនជាខ្ញុំខ្លាចណាខ្ញុំក៏មិនហ៊ាននិយាយដែរខ្ញុំចង់ដូចពីនេះដល់ហើយហើយដូចជាឆ្កែដំបៅក្បាលគ្មានអ្នកណាគេសែបគប់នឹងឯងគ្មានអ្នកណាសែបគប់មកពីគេចំណាយនាងដូចជាខ្ញុំជាដើមខ្ញុំទទួលស្គាល់ថាពីមុនខ្ញុំស្អប់មុខនាងខ្លាំងហេមែនណាខ្ញុំចង់ស្អាតខ្ញុំចង់មានភាពជឿជាក់លើខ្លួនឯងហើយខ្ញុំមិនចង់ចុះចាញ់អ្នកណាគេដូចជាពីនេះអញ្ចឹងកុំចំណាយខ្ញុំអីណាតាមការពិតអ្វីដែលខ្ញុំធ្វើទាំងអស់គឺសិតតែបិទបាំងភាពទន់ខ្សោយខ្លួនឯងទៅវិញទេនេះខ្ញុំប្រាប់នាងមុនគេណាទុកជាអត់កំបាំងសំដែរយ៉ាងម៉េចបើប្រាក់ខែមែននាងអេបើម្នាក់ប្រមាណដែរដល់100ដុល្លារទេអាប្រាក់ខែជាស្រីរត់តុកនឹងនេះហើយសួរទៅស្អីអោះឬមួយក៏នាងនេះចង់ធ្វើដែរមែននេះអូយអត់ទេណាតែខ្ញុំគិតថាមិនអាចទៅដឹងមែនទេចន្ទដែរព្រោះថាមនុស្សស្រីមករអិលមកលាប់លាប់ឈួតឈួតដូចជានាងនេះណាគេមិនហ៊ានទទួលទេព្រោះគេខ្លាចអតិជនគេឃើញហើយគឺញ៉ាំបាយមិនចូលណែតែខ្ញុំគិតថាបើសិនជាធ្វើជាអ្នកដឹកជញ្ជូនសម្រាមណាល្អជាងមែនទេចាប់រមត់ចាំមើលណាយើងនឹងទទួលប៉ិតអ្នកនេះថាវិឲ្យទៅប្រាប់លោកសមេដេញពួកនាងចេញឲ្យអស់អូយស្លាប់ហើយណែខ្ញុំប្រាប់នាងឲ្យដឹងទៅនេះគេមិនហ៊ានដេញខ្ញុំចេញទេចង់អ្នកនាងថាវិ100 1000អ្នកនាងថាវិមកទៀតណាក៏គេធ្វើស្អីខ្ញុំមិនកាត់ដែរអេណែនេះតាមពីម្សិលមិញខ្ញុំក៏បានប្រាប់នៅភោជនីយដ្ឋានរួចហើយតែពេលនេះណាខ្ញុំក៏ចង់និយាយឲ្យអ្នកនៅក្បែរនេះបានស្ដាប់ដែរកុំឲ្យថាខ្ញុំនេះមិនយុត្តិធម៌ស្អែកនេះខ្ញុំនឹងទៅប្រកាសឲ្យពេញសថាគារឲ្យគេដឹងគ្រប់គ្នាតែម្ដង
ប្រហែលក្អេងក្អាងណាស់ចាប៉ុន្មានណែអ្នកនាងវាដឹងថាលោកសមេតនេះមិនហ៊ានដឹកវាចេញតើវានេះក្អេងក្អាងឈួតនេះលីដល់ម្លឹងណាស់អ្នកនាងឃើញលុយទេដែរតែប៉ុន្តែមិនដែរមានអារម្មណ៍បែបនេះសោះចម្លែកណាស់ពី2-3ខែមុននេះគឺខ្ញុំក៏មិនដែរមានអារម្មណ៍បែបនេះឡើយលុយណាពេលដែលយើងរកវាមកពិបាកយើងក៏មានអារម្មណ៍រំភើបប៉ុណ្ណោះដែរអាយយល់ទេដឹងហើយអុយខ្ញុំនឹងឃើញហើយចន្លែងចាំតិចទៀតយើងជួបគ្នាណាខ្ញុំនឹងត្រឡប់មកវិញនេះទៅណាភីនីភីនីចាំមកដែរការងារលោកសមេតបាទអត់អីទេរយៈគឺថាល្អថុញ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 ពួកកែមកទូពិតដល់ហើយត្រង់ខ្លួនឯងទៅចេះស្ដីឲ្យគេបានពេលដែលប៉ះខ្លួនឯងម្ដងតាំងរត់មកប្តឹងបាត់ចឹងឲ្យសោះព្រះតែម្ដងណាមីនេះពួកយើងនិយាយគ្នាច្រើនដងហើយហើយយើងត្រូវតែនិយាយគ្នាគ្មានទីបញ្ចប់ព្រោះដរាបណាថាវាមកឆ្លៀតពីខ្ញុំហើយលោកលំអៀងរត់ទៅលើកនោះអូយអូនភីនីនេះកុំនិយាយចឹងឲ្យលោកសមេតណាគាត់នេះជាចាស់ជាទុំហើយគាត់ក៏ជាចៅហ្វាយប្អូនភីនីដែរមិនគួរសោះលោកសមេតកាលពីប៉ាគេនៅរស់គាត់ក៏ធ្លាប់បានដាស់តឿនច្រើនដងដែរអូអញ្ចឹងហ៎តែតាមដែលខ្ញុំចាំបានណាលោកប៉ាបានប្រាប់ថាស្ដាយណាដែលល្ងងជឿលើស្រីមុខលុយមិនដាច់មិនដោយឲ្យចាញ់បញ្ឆោតគាត់ទៅអស់លុយពីខ្លួនធ្វើឲ្យលោកហើយនឹងកូនស្រីត្រូវលំបាកយ៉ាងវេទនាអូយអូយអូយនេះកាវីតែនេះតាវីនេះអូនពីនេះមិនបាននិយាយអញ្ចឹងអូយអូយអូយមិននោះនេះនោះឌីខ្ញុំគិតថាគួរតែនាំនាងតាវីទៅសម្រាប់ក្នុងបន្ទប់ហ្នឹងទៅចាបានអូនពីនេះអូនមានដឹងខ្លួនទេថាកំពុងធ្វើអីខ្ញុំដឹងជានិចថ្ងៃណាមួយអូននឹងខូចចិត្តដែលអូននេះធ្វើបាបមនុស្សល្អដូចជាអ្នកនាងតាវីអញ្ចឹងហ៎ណែបើសិនជាថាវាជាមនុស្សល្អពិតមែនណាខ្ញុំប្រហែលជាមនុស្សល្អប្រភេទជាទីបំផុតហើយមើលតើបាទនេះនាំគ្នាទៅសិនចុះណាចាមានស្គាល់ពាក្យថាអត់ទោះអីទេហ៎ចុះលោកវិញមានស្គាល់ពាក្យថាយើងទៅធ្វើណាទេណែនាងសាកគិតមើលខ្លួនឯងបន្តិចទៅថាទោះបីជានាងខំសើរឿងនេះខ្លាំងយ៉ាងណាក៏ដោយក៏លោកប៉ារបស់នាងគ្មានថ្ងៃរស់ឡើងវិញនោះដែរវាមានប្រយោជន៍អីទៅឬក៏នាងគិតថាមានសក្តីសុខហ៎ត្រូវហើយខ្ញុំមានសក្តីសុខมันอยู่มันสรอลังคายมองกันตายชื่อจำหาได้ทลบสร้างรูมขณีจีอยู่ปรวปรายบายเชียบโดออกได้สองคำจินกันจำบ้องเพลงลมเลี้ยงสนายกรีนูគ្នាសង្កើបកាន់ចិត្តបានកាត់ចិនមងបងចោលលៃស្នាយទាំងអងស្នាយស្មងប្រែទៅ
ជាភាពជាចាំហាកុំជួតើចិត្តស្បាយស្នេហ៍គ្មានត្រូវសំឡាញ់បែកគ្នាគ្រានេះហើយទើបស្ដាយអរ៉ាបើស្រឡាញ់ព្រោះគ្នាជាចាប់មិនយូមិនស្រឡាញ់ជុំរឹងសម្រាប់នោះម្នាក់ក៏មានច្រើនឡើយណាជាចាប់យ៉ាងណាត្រូវតែតទៅតែនៅយូរប៉ុណ្ណាអរាមិនសុំផុនតុងទៅឲ្យផុនពីក្តីស្នេហាដោយគ្មានអ្វីជាយីមសំដែងក្លែងពីងសំដែងទាំងចិនលែងអាឡៃដោយមនុស្សមិនដែលស្រឡាញ់គ្នាI'm not